និងក្រុមហ៊ុន PSI យើងមានផលិតផលចម្បងគឺអាហារបំប៉ន functional food អាហារបំប៉ន functional food អាហារបំប៉ននេះភាសាអង់គ្លេសហៅថា dietary supplement food supplement ឬក៏ health supplement functional food អាហារបំពេញមុខងារកោសិកាមេតបកោសិកាគឺ boost immune system នៅក្នុងរាងកាយ in the body ទី3គឺយើងមានឱសថបុរាណឱសថបុរាណនេះយើងអាចស្អីឱសថបុរាណក៏បានបុរាណក៏បានត្រូវដូចគ្នាបន្តមកទៀតយើងមានឧបករណ៍សៀវប៉ាវចាក់ជីបចរជួយចាក់ជីបចរយើងមានម៉ាស៊ីនសម្រាប់ផលិតនៅទឹករ៉ែអុកស៊ីសែនយើងមានកៅអីនិងក្រែម៉ាសាយើងមានពូកគុជស្អំកម្ដៅហើយនឹងខ្នើយខ្យល់អាហារអំពរនេះយើងមានគ្រប់មុខទំនិញទាំងអស់មិនមែនមានតែស្ពីរ៉ូណាទេគឺមានទាំងអស់នេះបាទ functional food យើងមាន mushroom beta glucan ដែលជាផលិតផលដែលផលិតប្រកបដោយបច្ចេកវិទ្យាខ្ពស់ជាងអាហារប៉ុនទៅទៀតហើយយើងមានឱសថបុរាណទាំងប្រភេទស្ងោរប្រភេទទឹកយើងមានឧបករណ៍ចាក់ជីបចរសម្រាប់អ្នកកើតអាលោកព្រះកើតជំងឺស្លាប់មួយចំនួនខ្លួនយើងមានម៉ាស៊ីនផលិតទឹករ៉ែអុកស៊ីសែនសម្រាប់ដាំស្លោហូបចុកលៀងបន្លែមានមកកំ ple យើងមានកៅអីម៉ាស្សានិងក្រែម៉ាស្សាសម្រាប់ជាការជាបាលតាមប្រព័ន្ធប្រសាទយើងមានពូកគុជស្អំកម្ដៅខ្នើយខ្យល់ហើយបូកនឹងស្ទីមផងដែរនឹងគឺយើងមានគ្រប់នៃប្រភេទសេវាកម្មមុខទំនិញទាំងអស់នេះគឺសម្រាប់បម្រើវិស័យសុខភាពតាមបែបធម្មជាតិការបម្រើសេវាកម្មនេះគឺវាមានប្រមាណប្រការនេះឯងហើយមានគ្រប់មុខទំនិញសម្រាប់បងប្អូនដែលចង់ទិញចែកក្រុមគ្រួសារចង់ធ្វើបុណ្យចែកអ្នកក្រក៏អាចជាវក្នុងតម្លៃដុំសម្រាប់បងប្អូនណាដែលគាត់ចង់លក់បន្តក៏បានតម្លៃដុំបាទសម្រាប់អាហារប៉ុនដោយបងប្អូនទិញផ្ទាល់រួមចាក់អញ្ចឹងគឺតម្លៃពិសេសបំផុតសម្រាប់ឱសថបុរាណដូចគ្នាគឺបានតម្លៃដុំតែបងប្អូនអាចយកទៅប្រើជាលក្ខណៈទ្រង់ទ្រាយធំឬក៏ចែកចាយទ្រង់ទ្រាយធំអាចធ្វើទៅបានដើម្បីមានសុខភាពល្អជាទូទៅយើងឃើញថាម្ហូបអាហារចំណីអាហារការរស់នៅក្នុងទីក្រុងធាត់ជ្រុលហើយខ្ញុំជឿថាធាត់គឺធ្វើឲ្យយើងឆាប់ហត់ការកើតជំងឺធាត់ជ្រុលនេះគឺធ្វើឲ្យយើងមានសុខភាពចុះខ្សោយច្រើនមនុស្សយើងធាត់នេះកត្តាចំណីអាហារកត្តាគេងមិនលក់ជារឿងមួយសំខាន់ណាគឺការធ្វើឲ្យលើសជាតិខ្លាញ់ហើយកាលណាយើងបានសម្រកគីឡូតាមធម្មជាតិសម្រកទម្ងន់តាមធម្មជាតិវិធីសាស្ត្របើប្រោះតមអារឿងហូបពេលល្ងាចបន្តិចហើយនឹងតមប៊ីយ៉ាគ្រឿងស្វឹងហើយនឹងតមជាតិខ្លាញ់សាច់ជ្រូករងៃមិនដឹងមានប្រភពមកពីណាខ្លះហើយសាច់ជ្រូកចិញ្ចឹមឥឡូវរសជាតិមិនដូចមុនទេបងប្អូនដឹងហើយខ្ញុំមិនបាច់និយាយទេរឿងហ្នឹងអញ្ចឹងខ្ញុំចង់ប្រាប់ថាយើងតមសាច់ជ្រូកបន្តិចមិនមែនថាយើងកាន់សាសនាអ៊ីស្លាមអត់ហូបសាច់ជ្រូកទេគំតែយើងតមព្រោះអីខ្លាញ់ជ្រូកគឺវាងាយធ្វើឲ្យយើងឆាប់ដុសក្បាលពោះឆាប់ធាត់លើសជាតិខ្លាញ់អញ្ចឹងអ្នកដែលកលើសកូលេស្តេរ៉ុលអាក្រក់ទាំងប្រមាណលើសជាតិខ្លាញ់នឹងទាំងប្រមាណត្រូវតែតមសាច់ជ្រូកនឹងមុនគេបំផុតហើយបន្ទាប់មកទៀតយើងចាប់ដើមតមអាហារ fast food ឬក៏អាហារណាដែលមានជាតិខ្លាញ់ផ្សេងៗទៀតមិនមែនតែសាច់ជ្រូកនឹងម្យ៉ាងទេចូលមកហូបខ្លះទៀតក៏វាប្រើការជៀនជាមួយខ្លាញ់ជ្រូកយ៉ាងឧទាហរណ៍ហ្នឹងទៅអញ្ចឹងក៏យើងតមដែរជាបទពិសោធន៍របស់ខ្ញុំដើម្បីមានសុខភាពល្អបើបងប្អូនណាគាត់មានពេលទំនេរទេគាត់អាចទៅរស់នៅឯព្រៃភ្នំការរស់នៅព្រៃភ្នំគឺមានឱកាសក្នុងការព្យាបាលតាមបែបធម្មជាតិច្រើនយើងអាចឆ្លៀតទៅដងក្នុងព្រៃឬក៏យើងអាចទៅរស់នៅព្រៃភ្នំនៅព្រៃភ្នំជាបបផ្សាររបស់ខ្ញុំនៅក្នុងរយៈពេលប្រមាណ 3-4 ខែនេះសម្រាប់ខ្ញុំដើរច្រើនភ្នំណាតាក់ទងនឹងភៀកខាងកើតភៀកអេសានភៀកពាយប់គឺមកជាហៀងប្រទេសជាងតែខ្ញុំដើរទៅភ្នំជាច្រើនអស់តាំងពីកំពង់ចាមកំពង់ធំសៀមរាបព្រះវិហារអញ្ចឹងប្រមាណខែនេះគឺខ្ញុំនៅច្រើនភ្នំការនៅព្រៃភ្នំទី1អាកាសធាតុល្អខ្យល់អាកាសល្អទី2ម្ហូបអាហារធម្មជាតិទី3ខ្ញុំប្រើបន្លែផ្លែឈើនៅលើភ្នំហើយមួយទៀតគឺជាឱកាសមួយដែលយើងដាច់ឆ្ងាយពីចំណីអាហារដែលមិនល្អដូចជានៅនោះនិយាយត្រង់ទៅគឺទី1អត់ប្រើប៊ីចេងទេទី2យើងប្រើស្ករពាងហើយនឹងអំបិលគ្រួសហើយបន្លែផ្លែឈើបន្លែដូចសឡអញ្ចឹងដាក់ប្រើធួយល្ងៀងធួយអីអញ្ចឹងគឺសុទ្ធតែថ្នាំអស់ហើយនៅនោះមានអីវត្តដោះគុណសម្បូរណាតុងសោឆ្កាយស្រែងវល្លិមៀតអញ្ចឹងប្រមាណមុខនឹងយកមកកាប់ច្រាមកាប់ច្រាមស្ងោឆ្នាំងដីបាទហូបជានោះទឹកតែអញ្ចឹងលាយជាមួយនឹងស្រាជាអសត់នេះផងបូកនឹងអាហារប៉ុនទៀតគឺបានទទួលលទ្ធផលលឿនក្នុងការស្រកទម្ងន់ហើយមួយទៀតធ្វើឲ្យយើងមានកម្លាំងមានរាងកាយនឹងក៏បានមកមួនអញ្ចឹងបានថាបញ្ហាតាក់ទងជាមួយចំណេះដឹងសុខភាពនេះខ្ញុំចង់ប្រាប់បងប្អូនថាវាជាកត្តាអង្គប្រកបមានអីខ្លះមានទី1របបអាហារនេះនាំមុខគេហើយឈឺឬមិនឈឺ
ឈឺឬក៏សុខភាពល្អគឺដោយសារម្ហូបអាហារនេះនៅទីនោះយើងប្រើអង្ករក្រហមអង្ករសម្រូបហើយស្លអញ្ចឹងដែរស្លយើងប្រើបន្លែធម្មជាតិដូចជាឧទាហរណ៍ដូចត្រួយល្ងៀងអីជាដើមអញ្ចឹងអានងព្រៃចិត្តស្លហូបបងតប្រហុកដូចគាត់ឆ្ងាញ់ដែរហើយការស្លយើងប្រើអំបិលគ្រួសអំបិលគ្រឿមយើងអត់ប្រើប៊ីចេងទេយើងប្រើតែស្ករពីងអញ្ចឹងធ្វើឲ្យសុខភាពនឹងគឺមកល្អមែនតើហើយទឹកយើងហូបទឹកជ្រោះហើយនៅទីនោះផ្លែឈើសោះផ្លែឈើព្រៃយើងបេះបានមកសំបីចេកក៏ចេកព្រៃដែរអញ្ចឹងរសជាតិសំបីចេកព្រៃហើយនឹងចេកដែលលក់លើទីផ្សារក៏ខុសគ្នាដែរអញ្ចឹងចំណីអាហារនឹងនាំមកទី1ទី2ការគេងនៅភ្នំពេញទោះបីជាយើងគេងម៉ាស៊ីនត្រជាក់ជិះឡានម៉ាស៊ីនត្រជាក់ក៏មិនតែវាខ្សោះខ្លួនអញ្ចឹងបានថាគេងនៅទីនោះពេលខ្លះគេងនៅអាស្រមដើរលុកព្រៃខ្លាំងយើងចងរឹងដេកនៅព្រៃឡើងចងលើដើមឈើគេងលើដើមឈើអញ្ចឹងដល់គេងនៅក្នុងព្រៃវាមានខ្យល់ត្រជាក់ដែលធ្វើឲ្យជាដល់ពេលយើងគេងទៅជាក់ទាំងគូក្បាលទៀតដកទាំងហើមទៅជាក់ដល់សួតហ្នឹងមកផ្នែកទៀតយើងដូចហាត់ប្រានដែរពូនឡើងភ្នំដូចភ្នំត្បែងអីឡើងប្រើពេល5ម៉ោងបានទៅដល់តាំងយូរទៅដល់ថ្មហួតទៅដល់ស្រំនៅលើខ្នងភ្នំនោះអញ្ចឹងភ្នំត្បែងយើងអត់មានចដាឡើងទេគឺយើងឡើងថ្មើរជើងតែម្ដងឡើងតោងវ៉ាហើយដើរកាត់ព្រៃចេញវាលចូលព្រៃដើរកាត់ជ្រោះដូច្នេះយើងឃើញថាការដែលដើរព្រៃដើរភ្នំដើររុករោស្រាវជ្រាវដើររោធ្នាំនេះក៏ដូចហាត់ប្រាណដែរហើយមួយទៀតមើលខ្យល់អាកាសល្អផងគេងក៏ឆ្អែតចោលក៏ល្អរបស់ហូបចុកសុទ្ធតែរបស់ធម្មជាតិល្អទៀតបន្ទាប់មកទៀតតាក់ទងផ្លូវចិត្តនៅទីក្រុងនិងនៅព្រៃភ្នំក៏គ្នានៅទីក្រុងជួបរឿងស្មុគស្មាញច្រើនអាកាសធាតុអត់ល្អចំណីអាហារប្រព័ន្ធនឹងធ្វើឲ្យមានសុខភាពល្អណាស់នៅក្នុងព្រៃភ្នំធ្វើឲ្យយើងមានធម្មពលតើតើនឹងផ្លូវចិត្តនៅទីនោះភ្ញាក់ឡើងរសាយការគិតអត់មានរឿងស្មុគស្មាញចូលមកទីក្រុងអ៊ូអាប់ជីស្ទះតាចរាចរណ៍នឹងក៏យើងធ្វើយើង stress ចំណីអាហារទៀតសោតវាសិតតាជារឿងដែលប៉ះពាល់ខុសគ្នាឆ្ងាយតើបងប្អូនធ្លាប់ទៅនៅព្រៃភ្នំហើយនឹងនៅទីក្រុងប្រៀបធៀបគ្នាគឺខុសឆ្ងាយសឹងតាមកទីក្រុងវិញពិបាកនឹងរស់នៅពិបាកសម្របខ្លួនចង់តែនៅព្រៃសុបាយស្រឡះចិត្តអចំណីអាហារល្អចឹងបានថាខ្យល់អាកាសការហូបចុកការទទួលទានដំណេកហើយនឹងផ្លូវចិត្តលំហាត់ប្រានប្រមាណចំណុចនេះធ្វើឲ្យយើងជាជំងឺលឿនសុខភាពរឹងមាំល្អអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនថាការប្រើប្រាស់ហាមប៉នក្តីឱសថបុរាណបញ្ចូលគ្នាហើយយើងត្រូវអមជាមួយនឹងការរស់នៅការហូបចុកនេះមួយរឿងសំខាន់ទៀតហើយនឹងការទទួលទានដំណេកក៏ដូចជាតកតងនឹងផ្លូវចិត្តបើយើងប្រើផលិតផលនឹងហើយយើងស្មុគស្មាញច្រើនយើងមានបញ្ហាក្នុងគ្រួសារច្រើនគឺវាក៏មិនងាយនឹងជាដែរឬក៏យើងហូបអាហារប៉ុនឱសថបុរាណអីគ្រប់មុខមិនថាក្រុមហ៊ុនខ្ញុំឬក្រុមហ៊ុនណាទេតែបញ្ហាបងប្អូនមិនតមចំណៃស្រឡាញ់ខ្លួនឲ្យស្ងួនចំណៃហើយបើសិនជាទោះបីជាថ្នាំនឹងធ្លាក់ទៅលើមេឃក៏ដោយក៏ប៉ុន្តែអាចំណៃអាហារនេះវាសំខាន់ណាស់វាប្រៀបធៀបដូចជាបងប្អូនអត់បាត់ទ្វាអញ្ចឹងចំហទ្វាចអភួយនៅពេលដែលគេមានការដ្ឋានធ្វើផ្លូវនៅមុខផ្ទះអញ្ចឹងបងប្អូនបោះជូតយ៉ាងណានៅក្នុងផ្ទះក៏នៅតែដីហុយចោលប្រឡាក់ដដែលដោយសារអីដោយសារបោះជូតទៅក៏តែបងប្អូនបើកទ្វារបើកព្រួយអញ្ចឹងដីវាហុយចោលអាបោះទៅដល់មុខទៅអាក្រោយនេះប្រឡាក់វិញមកបោះអាក្រោយអាមុខនោះប្រឡាក់វិញគឺវាដូចគ្នាអញ្ចឹងអញ្ចឹងខ្ញុំមានប៉ុណ្ណឹងគឺខ្ញុំប្រាប់អស់ហើយថាថ្នាំបកកែត្រូវតមចំណីហើយវាតាក់ទងជាមួយនឹងបរិយាកាសបរិស្ថានລະបបអាហារការទទួលទានដំណេកនិងវិបត្តិផ្លូវចិត្តបើសិនជាបងប្អូនចង់ជាលឿនបងប្អូនអាចរកទីតាំងកន្លែងណាបើសិនជានៅផ្ទះក៏ដោយក៏ត្រូវតែរៀបចំការរស់នៅឲ្យមានសភាពបរិយាកាសល្អចំណីអាហារតមឬក៏បើសិនចង់ឲ្យបានលឿនគឺការរស់នៅតាមលក្ខណៈទុដងព្រៃភ្នំអញ្ចឹងសម្រាប់បងប្អូនណាដែលចូលចិត្តសមាធិវិបស្សនាកម្មដ្ឋានឬបងប្អូនណាចូលចិត្តរស់នៅតាមតំបន់ព្រៃភ្នំគឺបងប្អូនអាចរស់នៅបានគឺវាសាងនូវភាពស្រស់ថ្លាដល់ជីវិតហើយជួយមកផ្នែកទៀតតកតងជាមួយនឹងឱសថបុរាណហើយនឹងអាហារប៉នហើយជាមួយនឹងរបបអាហារចលដង្ហើមទឹកហើយនឹងវាស្រស់ស្រាយតាមធម្មជាតិវាមិន stress វាកាត់បន្ថយច្រើននៅទីនោះវាមិនដូចនៅទីក្រុងទីក្រុងគឺពោពេញដោយភាពអ៊ូអាប់ស្មុគស្មាញវិបត្តិផ្លូវចិត្ត stressគិតច្រើនចុះនៅទីក្រុងមានការប្រកួតប្រជែងសេដ្ឋកិច្ចការរួមរឹតការគិតតាក់ទងជាមួយនឹងសេដ្ឋកិច្ចគ្រួសារតាក់ទងនឹងពាណិជ្ជកម្មមុខរបររស់ស៊ីវាធ្វើឲ្យការគិតនឹង stress និយាយទៅក្តៅខួរបើទៅដល់ទីនោះបរិយាកាសវាល្អល្អគ្រប់យ៉ាងទាំងអស់ទាំងបរិយាកាសការរស់នៅការទូទានដំណេកគេងស្កប់ល្អណាស់ហើយចលអាកាសទឹកចំណីអាហារនេះគឺរឿងសំខាន់ណាស់នៅក្នុងការដែលជួយឲ្យមានសុខភាពល្អថ្ងៃនេះ